អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភ្ញាក់ផ្អើលខ្លាំងអតីតបវរកញ្ញាកូនកាត់ខ្មែរអាមេរិកចូលរួមប្រកួតខាមូឌៀនអាយដលរដូវកាលទី4ជាការពិតណាស់ជាយថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីអតីតបវរកញ្ញាចក្រវាលកម្ពុជាពី2001លំដាប់ឋានៈលេខ2រងគឺកញ្ញាស៊ីមម៉ាការ៉េត ពេជ្រចរណៃដែលជាកូនខ្មែរកាត់អាមេរិកដែលមានទាំងសម្រស់និងសមត្ថភាពខ្លាំងមិនធម្មតាឡើយទទួលបានការស្រឡាញ់គាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើនទាំងក្នុងនិងក្រៅប្រទេសផងដែរជាក់ស្ដែងផងដែរនោះក្រោយបញ្ចប់ការប្រកួតកញ្ញាស៊ីមម៉ាការ៉េតពេជ្រចរណៃបានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលខ្លាំងក្រោយបានឃើញអតីតបវរកញ្ញារូបនេះ បានដាក់ពាក្យចូលរួមប្រកួតនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកខែមូឌៀនអាយដលរដូវកាលទី4នេះដល់ថ្នាក់សំបីតែគណៈកម្មការក៏ស្រឡាញ់កាន់ខ្លាំងពេលឃើញវត្តមានអតីតបវរកញ្ញារូបនេះចូលរួមប្រកួតដោយរូបនាងបានលើកយកបទចម្រៀងមួយបទដែលមានចំណងជើងថា Flashlight ធ្វើការបកស្រាយយ៉ាងពិរោះខ្លាំងមិនធម្មតាឡើយរហូតទទួលបានការមាសពីគណៈកម្មការដើម្បីបន្តទៅវគ្គបន្តទៀត ដោយក្នុងនោះគណៈកម្មការលោកណប់បញ្ញរិនដល់ថ្នាក់ពលពាក្យបែបនេះថាអុយដោយចង់ទុនជើងមិនទេដែលសំនៀងតុងភាសាអង់គ្លេសរបស់នាងគឺដូចជាជំនឿចិត្តដើមអញ្ចឹងចាពិតជាភ្ញាក់ផ្អើលមែនទែនបវរកញ្ញាចក្រវាលពិភពលោកពីពាន់21កញ្ញាម៉ាការ៉េតបច្ចរណៃពេលនេះចូលរួមប្រកួតនៅក្នុងកម្មវិធីខេមរៀនអាយដលរដូវកាលទី4ពិតជាទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែនមិននឹកស្មានថាកញ្ញាជារៀងបានយ៉ាងពិរោះបែបនេះ យើងធ្លាប់តែឃើញនាងដើរនៅលើឆាកកាច់រៀងយ៉ាងស្រស់ស្អាតពេលនេះបកស្រាយបទចម្រៀងក៏មិនធម្មតាដែរជាមួយនឹងភាសាអង់គ្លេសចាសម្រាប់បងប្អូនដែលចង់ទស្សនាការបកស្រាយចម្រៀងរបស់កញ្ញាម៉ាការ៉េតបច្ចរណៃបងប្អូនអាចចូលទៅក្នុង Channel YouTube ផ្លូវការឬមួយក៏ផេកផ្លូវការរបស់កម្មវិធីខេមរៀនអាយដលរដូវកាលទី4បានថាពីរួចយ៉ាងណានោះចាអរគុណច្រើនបងប្អូនទាំងអស់គ្នា តើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា